តោះមកមើលវិធីបិទម៉ាស់មុខស្លឹកបែប zero waste សួស្តីអ្នកទាំងអស់គ្នាខ្ញុំចិន្តាស្វាគមន៍មកកាន់ Zero អ្នកដែលធ្លាប់បិទម៉ាស់មុខស្លឹកណាម៉ាស់ហ្នឹងគេច្រើនយើងទិញមកវានៅក្នុងកញ្ចប់មួយស្លឹកដែលខ្ចប់នៅក្នុងផ្លាស្ទិកទៅយើងបកចេញមកយើងបិទហើយបោះចោលហើយទៅឥឡូវថ្ងៃនេះខ្ញុំចែកម្លែកពីវិធីមួយក្នុងចំណោមវិធីផ្សេងទៀតណាហើយអញ្ចឹងមានវិធីច្រើនដែលយើងអាចបិទម៉ាស់មុខធម្មជាតិបានណាប៉ុន្តែថ្ងៃនេះយើងធ្វើឲ្យវាដូចបិទម៉ាស់ស្លឹកអញ្ចឹងណាគឺនេះយើងមានកណាត់ចេះអានេះកណាត់សមកផ្ទាំងប៉ុណ្្នឹងទៅយើងធំប៉ុណ្្នឹងមុខយើងដែរហើយយើងកាត់ផ្នែកកាត់ច្រមុះតែប៉ុន្តែមិនបាច់កាត់ក៏បានដែរខ្ញុំប្រើលើមុនខ្ញុំមានកាត់ណាខ្ញុំដាក់មកផ្ទាំងជុំមកឲ្យគ្រាន់តែបិទលើមុខយើងហ្មងណាតែឥឡូវទៅកាត់ហើយកាត់ឡើងវាផ្នែកនេះហើយមាត់នេះសាមហ៎អានេះកណាត់នេះឃើញយើងក្រហមតិចដោយសារតែខ្ញុំប្រើមុនអញ្ចឹងទៅយើងជ្រលក់ចូលទៅក្នុងតែអញ្ចឹងទៅវាជាងឡើងក្រហមយ៉ាងហ្នឹងបោកអត់ជ្រះទេមានកណាត់អញ្ចឹងមកហើយយើងឆុងតែឥឡូវទៅមើលខ្ញុំឆុងតែតិចចានេះតែដែលឆុងហើយអញ្ចឹងយើងទុកឲ្យវាត្រជាក់កុំឲ្យវានៅក្តៅយកមកដាក់លើមុខឲ្យលាបដោយកណាត់នេះស្អាតណាយើងជ្រលក់វាទៅយើងជ្រលក់នៅក្នុងតែហ្នឹងឲ្យវាជោគមកអានេះមិនបាច់ចាំតែក៏បានដែរយើងអាចធ្វើជាម៉ាស់អីផ្សេងក៏បានដែរម៉ាស់ដូចជាតាទាកតុយកពើអីក៏បានដែរវាមានទឹកតិចអញ្ចឹងយើងយកវាមកដាក់លើមុខឲ្យ10 ទៅ 15 នាទីទៅហើយតមកធម្មតាចឹងទៅពិតកាត់ខុសណាហើយអានេះគេអាចកាត់ឲ្យធំចឹងយើងដាក់កបានទៀតខ្ញុំគេថ្ងៃណា10 នាទីទៀតជួបគ្នាហើយយើងមិនលាងមុខទេទុកឲ្យវាស្ងួតចោលអញ្ចឹងតែសល់យើងកុំឲ្យខាតគឺយើងញ៉ាំវានេះតែហ្នឹងប្រភេទតែ herbal tea ហ្នឹងខ្ញុំទិញមកវាជាភាសាហុងហ្គារីខ្ញុំមិនដឹងថាក្នុងហ្នឹងគេដាក់ស្លឹកអីគេខ្លះហេដឹងតែហ្នឹងប្រភេទពួក herbal tea អ្នកទាំងអស់គ្នាអាចប្រើដូចតែបៃតងអីក៏បានដែរតែបៃតងហ្នឹងក៏ល្អសម្រាប់មុខដែរខ្ញុំបើឲ្យហើតែនឹងកាហ្វេខ្ញុំយកតែអ្នកទាំងអស់គ្នាវិញតែឬក៏កាហ្វេបើសិនជាយើងប្រើពពួកម៉ាស់បិទមុខស្លឹកតែខ្ចប់ក្នុងថង់ប្លាស្ទិកមួយហ្នឹងយើងប្រើតែម្ដងយើងត្រូវបោះចោលហើយហ្នឹងហែកមកប្រើម្ដងបោះចោលហ្មងហើយតែខ្ញុំព្រោះនៅ zero waste មកខ្ញុំមិនដែលទិញនឹងប្រើទៀតទេអញ្ចឹងហើយណាមួយខ្ញុំក៏មិនសូវបិទម៉ាស់អីដែរតាមពិតយូរបិទម្ដងទៅកុំភ្លេចចូលរួមកាត់បន្ថយសម្រាប់អ្នកនរគ្នាអរគុណសម្រាប់ការទស្សនាជួបគ្នាសប្តាហ៍ក្រោយជម្រាបលាបាយ